បាទជម្រាបសួរពុកម៉ែបងប្អូនគ្នាបាទអញ្ចឹងមានតែមួយឈុតនេះគឺស្រួលមែនតើសម្រាប់អ្នកទៅស្រែទៅជាការលក់ដូរតាមរមាក់រទិះឬក៏តូបដែលពិបាកតភ្លើងចេញពីផ្ទះគេសុំភ្លើងគេមកពិបាកតខ្សែណែណោងអីណារកមើលតែឈុតនេះមួយគឺស្រួលហើយខែដាច់ភ្លើងដាច់អីក៏យើងអត់ពិបាកដែរស្គួររនកុំឲ្យកូនចៅយើងក្តៅស្អុះអីអញ្ចឹងអានេះខ្នាត12វ៉ុល40 75អាំពែ12វ៉ុល75អាំពែប្រើជាមួយ inverter 700វ៉ាត់អញ្ចឹងអានេះអត់មានប្រភេទ controller ទេយើងប្រើអស់ភ្លើងគឺយើងសាកតែហ្មងយើងមានដុំសាកអានេះដុំធំដុំសាកធំខ្នាត10អាំពែអញ្ចឹងវាសាកលឿនអញ្ចឹងអានេះយើងប្រើអស់យើងចាប់យើងយកដុំហ្នឹងដោតនៅព្រីភ្លើងទៅហើយសាកវាទៅសាកចោលទៅវាអត់អីទេហើយប្រភេទនេះបើសិនជាប្រើត្រឹមកង្ហាលមួយអំពូ2 3អីមកយប់តភ្លឺអត់អស់អាចសល់តិចតួចតែបើសិនជាអំពូយើងវ៉ាត់ធំធំមកគ្រាប់សិត30 40 50វ៉ាត់អាហ្នឹងអាចត្រឹម7 8ម៉ោងអីទេតែបើសិនជាអំពូយើងវ៉ាត់តិចតួចអាហ្នឹង OK បានយូរព្រោះអំពូចេះចេះអីវាស៊ីតិចទេអំពូចេះចេះព្រោះពួកវ៉ាត់ធំធំអីដូចពួកអានេះអីនេះព្រោះនេះគឺវ៉ាត់ធំវាស៊ីភ្លើងច្រើនតែជាមួយខ្ញុំតេស្តភ្លើងអានេះអត់ពិបាកប្រើទេអានេះចុចទៅកុងតាក់មួយពេលដែល inverter ដើរអំពូនៅព្រីនេះភ្លឺឃើញថាអឺវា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 ចេញភ្លើង220មកមានតេស្តមួយកង្ហាមួយអត់កង្ហាកង្ហាញវិលហ៎ចឹងតែកង្ហាលវិលអំពូមិនបាច់ចាំឆ្ងល់ថាភ្លើងភ្លឺទេតែភ្លឺចាយទេសម្រាប់អំពូចឹងនេះយើងតបចុះឲ្យស្រេចអីស្រេចអស់ហើយហើយអានេះមានការសម្រាប់មើលភាគរយថ្មវាណាពេលវាអស់មិនអស់យើងចុចវាមើលលើហ្នឹងទេអានេះអាសាររៀបថ្មីចឹងថ្មវាអត់បានពេញទេវាបានត្រឹម80%ទេចឹងមានតែមួយឈុតនេះគឺស្រួលសម្រាប់បងប្អូនយើងលក់ដូរទៅចការទៅបង់ទៅអីយើងមានតែមួយឈុតនេះយើងបើកបានមួយយប់តភ្លឺទាំងហាលមួយពូមួយអីអត់អស់ទេតែទាំងហាលមួយពូមួយបើកអស់ទេនៅសល់ទៀតបាទចឹងគឺស្រួលអាចអឺផ្លាស់ប្ដូរពីគុយទឹកគុយស្ងួតទេយើងអាចមកសាក់មួយពណ៌គុយលីចុមនេះហានេះធានាជូនមួយឆ្នាំទៅលើគុយបាទហើយមានដុំសាក់ថ្លៃវា100ជាងបាទនេះធានាឲ្យមួយឆ្នាំបាទពេញចិត្ត។